ំណត់សំណុំចម្លើយនៃប្រព័ន្ធសមីការខាងក្រោមអញ្ចឹងដើម្បីដោះស្រាយសមីការខាងក្រោមនេះគឺដំបូងគេយើងសរសេរ Hodgman matrix គឺ A ត្រង់ជ្រុងដោយយើងយកមេគុណវាទាំងអស់មកបូករួមទាំងអាខាងក្រោយសញ្ញាស្មើដែរស្ថិតនៅជួរឈរចុងក្រោយគេនេះបន្ទាប់មកយើងមើលថាទីតាំងនេះគឺវាមានលេខ1អញ្ចឹងលេខ1ហ្នឹងគេហៅ leading one បន្ទាប់មកនៅជួរឈរជាមួយគ្នាហ្នឹងគឺ leading one អត់អាចស្ថិតនៅជួរឈរតែមួយបានទេហេតុនេះនៅជួរដេកទី2នេះត្រង់2នេះគឺគេត្រូវបំលែងវាឲ្យទៅជា0ហើយ3នេះក៏បំលែងវាទៅជា0ដែរអញ្ចឹងដើម្បីបំលែងឲ្យ2នេះស្មើ0គឺយើងយកជួរទី1នេះគុណនឹងដក2ហើយបូកជួរដេកទី2ធ្វើឲ្យ3នេះស្មើ0គឺគេយកជួរទី1គុណនឹងដក3បូកនឹងជួរទី3នោះយើងបាននេះប្រមាណវិធីបូកជួរគឺគេតាំងដោយអក្សរ A ដក2គុណនឹងដក2បូក2ឃើញ0អានេះគុណនឹងដក2វាបានដក2ដក2បូក3បាន1នេះអានេះគុណនឹងដក2បាន2 2បូក1បាន3នេះដក2បូក0បានដក2ដក2បូក4បាន2នេះដក2 2ក្រោយមកគេយកជួរទី1គុណនឹងដក3បូកជួរទី3អានេះគុណនឹងដក3បានដក3បូក3ឃើញ0អញ្ចឹងលទ្ធផលសរសេរនៅជួរដេកទី3ដក3បូក5បាន2 3គុណដក3ដកប៉ះដកបូកអញ្ចឹង3បូក3បាន6ដក3ដក1បានដក4ដក3បូក5បាន2នេះដក4 2បន្ទាប់មកចែកដនអីគឺត្រង់ជួរដេកទី2នេះកន្លែងនេះលេខ1អញ្ចឹងធៀបដំបូងគេខុសពី0ហ្នឹង1អញ្ចឹង1ហ្នឹងគេហៅថា leading one ដោយជួរនេះវាមាន leading one នៅខាងណេះដែរអញ្ចឹងអា1នេះវាអត់ជាន់គ្នាជាមួយ leading one ទេព្រោះ1នេះមិនមែនជា leading one អញ្ចឹងយើងអាចយកអាហ្នឹងជា leading one បានក្រោយមកនៅជួរដេកទី3នេះវាអត់មាន leading one ទេហើយ leading one របស់វាអត់អាចស្ថិតនៅជួរឈរជាមួយគេបានទេអញ្ចឹងត្រង់2នេះគឺយើងត្រូវបំលែងវាឲ្យទៅជា0សិនយើងបំលែង2នឹងឲ្យទៅជា0ហើយលេខ0នេះមិនប្រែប្រួលហេតុនេះយើងត្រូវធ្វើប្រមាណវិធីជាមួយជួរនេះព្រោះកន្លែងនេះវា0ដែរអញ្ចឹងបូកដកហ្នឹងក៏វាអត់ប្រែប្រួលដែរយើងធ្វើប្រមាណវិធីបូកគឺយកជួរដេកទី2គុណនឹងដក2បូកជួរដេកទី3អញ្ចឹងយើងបាន0នៅត្រង់ហ្នឹងជួរដេកទី1យើងសរសេរដដែលទី2យើងសរសេរដដែលបន្ទាប់មកជួរដេកទី3ហ្នឹងអានេះដក2បូក2វាឃើញ0ហើយអា0នេះគឺនៅតែ0ដដែលណានេះ0ចានេះគុណនឹងដក2វាបានដក6បូក6បាន0អានេះគុណដក2បាន4 4ដក4បាន0ដែរហើយនេះគុណនឹងដក2បានដក4បូក2បានដក2យើងសង្កេតឃើញថាជួរដេកទី3ជួរដេកទី3ហ្នឹងតាមរយៈជួរដេកទី3ហ្នឹងគឺយើងអាចសន្និដ្ឋានបានថាប្រព័ន្ធសមីការគ្មានចម្លើយហេតុអីដោយសារតែទីតាំងនេះ 0x អង + 0x ដើ + 0x ត្រ + 0x កាត់គឺកន្លែងហ្នឹងវាខុសពីដក2
វាអត់អាចស្មើដក2បានទេព្រោះយើងយកអិចអងអិចដើអិចត្រអិចកាត់ប្រមាណយកទៅគុណនឹង0វាឃើញ0វាអត់អាចស្មើដក2បានទេហេតុនេះគេសន្និដ្ឋានថាប្រព័ន្ធសមីការគ្មានចម្លើយឬក៏គេនិយាយថាសំណុំចម្លើយនៃប្រព័ន្ធសមីការគឺជាសំណុំតទី